Neri rup sra mneak live video phal phsa orosai chinh mok som to. Neri rup sra mneak chi achivako luk mato kron tai khun rut yun sang kru mui kruang ban mok ta tuol chok bara mneak na lue phleu ma dom sa orosai knong sangkat orosai pi khan 7 mekara srap tai tien turasap dai tver ka phsai ptol rayak pel chet 19 nati tam Facebook tol khluon prom teang ban nijay tha chungu covid 19 chlong chol dol phsa orosai hai som oy bong paun prachat hai phlem phlem nu mien neak chou tusana praman 72000 neak nang ban bangko a mien ka phiep al nang chruol chrobol chang khlang dol prachea borot dai ruoh nea ma dom sa orosai កាលពីព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2020ចាំងណាមិញរហូតដល់ម៉ោង16ថ្ងៃដដែលនេះគណៈនៃ Facebook នារីខាងលើមានឈ្មោះច័ន្ទថុលឡៃបានលុបវីដេអូដែលផ្សាយផ្ទាល់របស់ខ្លួនចេញវិញហើយបានចេញវីដេអូមួយទៀតធ្វើការសុំទោសជាសាធារណៈផងដែរប៉ុន្តែវីដេអូចិត្តដល់9នាទីខាងលើនោះត្រូវបានគណៈនៃនឹងតំពួរ Facebook មួយចំនួនទៀតយកទៅបង្ហោះនឹងចែករំលែកជាបន្តបន្ទាប់ធ្វើឲ្យកើតមានការភ្ញាក់ផ្អើលក្នុងបណ្ដាញសង្គម ចូលបងប្អូនប្រជាពលរដ្ឋទាំងអស់កុំសន្តិថានអ្វីមួយមុនការប្រកាសរបស់ក្រសួងសុខាភិបាលកម្ពុជានិងអាជ្ញាធរមានសមត្ថកិច្ចព្រោះអាចបង្កឲ្យមានការភ្ញាក់ផ្អើលជ្រួលច្របល់ដល់ប្រជាពលរដ្ឋនិងអាចប្រឈមចំពោះមុខច្បាប់ផងដែរចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិត